សម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែជួបប្រទះបញ្ហាសុខភាពតម្រងនោម ដូចជានោមញឹក នោមទាស់ នោមសល់ នោមពពុះ នោមធំក្លិន រលាកតម្រងនោម គ្រោះតម្រងនោម រីកពេញប្រូស្តាត បញ្ហានោមម្ដងហើយចង់នោមម្ដងទៀត ឈឺចង្កេះ ឈឺឆ្អឹងខ្នង ឈឺដៃ ឈឺជើង អ្នកមានបញ្ហាជំងឺក្រពះ ពោះវៀន លើសឈាម និងទឹកនោមផ្អែម ជាពិសេសបងបងបរោះដែលអសមត្ថភាពអាអូនទូចខ្សោយ មិនងើប មិនឡើង បាត់ចំណង់ ឬក៏នៅជាមួយដៃគូមិនបានយូរ បើបងបងនិងលោកពូអ្នកមីងទាំងអស់មានបញ្ហាសុខភាពដូចខ្ញុំរៀបរាប់ខាងលើ ចង់បានផលិតផលយកទៅពិសា ខ្ញុំបាទសូមណែនាំផលិតផលរបស់ប្រទេសជប៉ុនមួយ ដែលមានឈ្មោះថា Man Power Man Power មួយកំប៉ុងមានចំនួន60គ្រាប់ តម្លៃ25ដុល្លារ ទិញមួយកំប៉ុងថែមជូនមួយកំប៉ុង។ សូមអរគុណ សូមជម្រាបលា។